ពីអាមុនដែលសារអាមុនអារបៀបនេះយើងគូបានតែបទាដែលមានគូសងខាងគេរបៀបនេះណាឥឡូវយើងធ្វើដូចមុនដែរយើងយកហ្មងបទាបាយអរបាយអរបាយយើងបាយទេយក300អញ្ចឹងអានេះគេកំណត់ថាទូចផុតហ្មងតែ150 300 ទៅ200 150 ទៅ150 ទៅ200 150ទៅ200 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 150ទៀតទៀតដើមនេះអាមុនហ្នឹងបែនប្រវៃនេះទៅប្រវៃនេះណានេះពីនេះទៅនេះណាមានប្រវៃនេះទៅប្រទៀនដើរទៅប្រវៃនេះណាមិនមែនតែមូលចេះទេណាតែអ្នកទៅយ៉ាងខុសអានេះមកគឺខុសហ្មងហើយមួយនេះគូខុសហើយចឹងហើយឥឡូវយើងមើលអញ្ចឹងអានេះអត់គិតទេយើងរកឃើញទេត្រូវអត់អញ្ចឹងយើងរក1 2 3 4 4ប្រឡោះណា5 5 5អត់ទេគ្រូរកទាំងអាក្រមមួយទៀត5 1 2 3 4 5ត្រូវ5ចាអញ្ចឹងអានេះយើងរកឃើញទេយើងរកតែ1 2 3 4ទេហើយអាកន្លែងដែលចាប់ចំណុចហ្នឹងគឺចាប់ឡើងនេះពីចំណុចជុំគ្នាហ្នឹងមកមកណាមកនេះអ្នកគូកន្លែងមិញអ្នកគូថាយកអាកម្មទៅខាងលើវិញអ្នកគូទីមើលឥឡូវមើលអ្នកមើលមកគេពយលគេយកអាកម្មយកអាកម្មនោះយកមកធ្វើជាគោលព្រោះគេដាក់ AB នៅកន្លែងនេះនេះ AB នេះណាគេប្រើពាក្យ AB ហ្នឹងគឺអាហ្នឹងឯងជាចំណុចដែលគេយកវាធ្វើជាកម្មបំលទៅហ្នឹងអត់ពេលចឹងវាបាក់ចឹងព្រោះបើសិនមានអាឆ្នោតដដាលនេះអាហ្នឹងគេប្រាប់ឈ្មោះនៅអាដាលហើយជាកម្មមកវាអាយដល់ពេលអញ្ចឹងវាអាមនគ្រូថារអាបយលនឹងអោអាបយលរបស់វានឹងមិនដឹងនៅកដាស់ណាគេអត់ទេមានតែហេតុជានឹងចាំមើលទៅមើលឡើងវិញបើវាមួយតែគ្រូបើយើងធៀបមួយអារូបមន្តមុនគេយកអានេះបោះប៉ះមកកណ្ដាលនេះគេដាក់ឃើញវាដាក់អសអេប៊ីដល់ដល់ថានឹងធ្វើជាកម្មហើយដល់អានោះវិញវាមានដាក់វាដាក់អេប៊ីនៅលើចេះវាមិនមែនដាក់មកចំអាប៉ះចំមកកន្លែងកម្មជាដើមណាវាខំគ្នាត្រង់ហ្នឹងតែណាវាមានអាឈ្មោះវាគឺកន្លែងហ្នឹងឯងវាយកទៅជាគោលហើយដល់ពេលយើងកោងទៅខំកោងទៅវាទៅជាខំវិញហើយបើសិនយើងយកអានេះធ្វើគោលវាកោងឡើងទៅលើចេះត្រូវគេវាខុសពីអានេះມັນដល់ទៅគួយរស្រាយជ្រាវរស់សំខាន់កាលាហ្នឹងមកមើលឡើងវិញទៀតចិត្តលើមុនគោមិនគោចឹងតែគោប្រយោលពីអាចំណុចទៅអត់និយាយចាំនិយាយថាគោកណ្ណាគេដាក់ពាក្យ A B ចឹងគេធ្វើអាហ្នឹងចឹងគឺអាហ្នឹងគេយកអានេះធ្វើតាម
នេះទេជាគោលនេះវាអត់ដាក់អត់ដាក់អត់មានយកដល់ទៅគោលវាចង់វិវាបើដល់ពេលយើងដាក់ដល់ទៅគោលទៅយើងមកបើទៅវាអត់វាអត់ត្រូវបាទហើយសាមួយសាจองหอมยังปรางกันไปเลยจะกันปรางกันแล้วเดี๋ยวอ่านดาวจะโดน
លោកឃើញហើយនេះអញ្ចឹងយើងមកប្រទេស1 2 3 4វិញយើងអត់យកដល់5ណាបើសិនយើងគិតថាទី1នេះយើងមានហើយហើយយើងលើកទីទេគាត់ធៀបរកអញ្ចឹងច្រឡំធៀបរករយ100សំខាន់នៅនេះតា1ចាអត់បានមើលឡើងវិញមិនដឹកអស់ហើយមើលតើ AB ហើយតើ AB ហើយមិនចូលអ្នកគ្រូថាលើកមុនមើលទៅវាគូចាស់គូឡើងវាអត់ចាញ់ដល់ពេលអញ្ចឹងអ្នកគ្រូបំបែកវិញដោយសារតើអារូបមុនអារមងអើយទៅថាអានោះវិញអត់ត្រូវគូអត់ហើយកែមកចេះវិញមិនដល់មកឆ្នាំនេះគូតាមនេះដល់ឥឡូវទៅអានអានតឡើង elevation វិញប្លែកនៅសល់អានោះមួយទៀតអានចូលខាងហ្នឹងណាស់កែឡើងវិញណានេះកែឡើងវិញសំខាន់ណាស់តាមគាត់នេះមកខាងខ្ញុំខ្ញុំចាំបាច់